នេះគឺជាវីដេអូប្រភេទរឿង Cinematic ដែលខ្ញុំបានបង្កើតឡើងដោយប្រើប្រាស់ AI អ្នកនរគ្នាអាចធ្វើការទស្សនាមើលបានចឹងបើសិនជាអ្នកនរគ្នាមានចំណាប់អារម្មណ៍ចង់ធ្វើការផលិតជាវីដេអូប្រភេទនេះអាចធ្វើការអនុវត្តតាមវិធីរបស់ខ្ញុំបានជាដំបូងគឺយើងត្រូវការមាន prompt សិនចឹងដើម្បីទៅសេ prompt បានអ្នកនរគ្នាអាចធ្វើការបើកចូលមកកាន់ ChatGPT ឬមួយក៏ Google Gemini មកបន្តមកទៀតអ្នកនរគ្នាអាចធ្វើការសរសេរ prompt នេះខ្ញុំបានចឹងសម្រាប់ prompt នេះគឺខ្ញុំនឹងដាក់នៅខាងក្រោម description នៃវីដេអូនេះតែម្ដងឬមួយក៏អាចចូលទៅយកនៅក្នុង channel Telegram របស់ខ្ញុំបានផងដែរអូខេចឹងខ្ញុំសូមចុច send ទៅវាទៅចឹងខ្ញុំសូមបញ្យល់តាក់ទងទៅនឹង prompt បន្តិចនៅកន្លែងនេះគឺខ្ញុំបានប្រាប់ AI ឲ្យវាបង្កើតជា prompt ឲ្យខ្ញុំសម្រាប់ខ្ញុំយកទៅ generate ជារឿងខ្លីមួយហើយនៅក្នុងនោះផងដែរគឺខ្ញុំចង់បានពី AI ទី1ដូចជា prompt សម្រាប់ធ្វើការ generate ជាតួអង្គទី2គឺជា prompt សម្រាប់ធ្វើការ generate ប្រែបានថាជារូបភាពនៅក្នុងវគ្គនីមួយៗហើយទី3គឺជា prompt ដើម្បីបំលែងពីរូបភាពទៅជាវីដេអូតែម្ដងចឹងឥឡូវនេះគឺវាបានធ្វើការ generate ឲ្យយើងរៀបរាល់ហើយចឹងសម្រាប់រឿងរបស់យើងគឺមានឈ្មោះថា Black Zone Last Extraction អូខេចឹងសម្រាប់តួអង្គរបស់យើងគឺមានដូចជា3តួអង្គនៅកន្លែងនេះគឺយើងអាចធ្វើការមើលឲ្យអស់សិនមកចឹងបើសិនជាយើងពេញចិត្តប៉ុណ្ណឹងយើងយកប៉ុណ្ណឹងទៅតែបើអត់ទេយើងអាចធ្វើការ copy prompt នឹងឲ្យខាងម្ដងទៀតទៅអញ្ចឹងគឺវានឹងធ្វើការបដូរជាសាច់រឿងឲ្យយើងថ្មីទៀតដែរអូខេឥឡូវនេះគឺវាបានធ្វើការបង្កើតជា prompt ឲ្យយើងរៀបរាល់ហើយអ្វីដែលយើងត្រូវធ្វើបន្តទៀតគឺយើងបូក tab ថ្មីមួយទៀតមកនៅកន្លែងនេះគឺអ្នកនរគ្នាត្រូវ search website មួយដែលមានឈ្មោះថា hickfield.ai ចឹងសម្រាប់ link AI នេះផងដែរគឺខ្ញុំបានដាក់នៅខាងក្រោម description នៃវីដេអូនេះផងដែរអ្នកនរគ្នាចុចចូលមកអូខេចឹងនៅក្នុង website មួយហ្នឹងគឺវាមាន AI ជាច្រើន model ដែលអាចឲ្យអ្នកនរគ្នាបង្កើតមានដូចជាបង្កើតជារូបភាពបង្កើតជាវីដេអូផ្សេងៗចឹងទៅហើយវាមើលទៅគឺពិតជាគួរឲ្យចាប់អារម្មណ៍មែនទែនហើយនៅក្នុងវីដេអូនេះគឺខ្ញុំនឹងលើកបង្ហាញទៅលើ tool មួយដែលមានឈ្មោះថា Cinema Studio ចឹងនៅក្នុង tool Cinema Studio នេះគឺជា tool មួយដែលអាចឲ្យអ្នកនរគ្នាធ្វើការបង្កើតវីដេអូសាច់រឿងដោយប្រភេទជារឿងដែលយើងចាក់នៅក្នុងកុនចឹងគឺមើលទៅគឺវាច្បាស់ល្អហើយវាមើលទៅគួរឲ្យទាក់ទាញមែនទែនអូខេអញ្ចឹងយើងចូលទៅកាន់ tool នឹងទាំងអស់គ្នាហ្មងទៅអូខេអញ្ចឹងនៅកន្លែងនេះគឺអ្នកនរគ្នាត្រូវធ្វើការបង្កើតជា frame សិនមកនេះថាយើងត្រូវបង្កើតជារូបភាពនៅក្នុងវគ្គនីមួយៗហ្នឹងសិនអញ្ចឹងខ្ញុំសូមទៅមើល prompt សិនអូខេអញ្ចឹងនៅក្នុង prompt នេះសម្រាប់វគ្គទី1គឺអត់មានតួអង្គទេវា note ឲ្យយើងឲ្យថា no character អញ្ចឹងគឺយើងអាចធ្វើការចុចបង្កើតនេះបានយើង copy prompt មកនេះអញ្ចឹងវាប្រាប់យើងនេះ prompt for generate frame អូខេអាហ្នឹងគឺជាការ generate រូបភាពនៅក្នុងវគ្គនីមួយៗហ្នឹងអញ្ចឹងយើង copy ហ្នឹងហើយយើងចូលមកកាន់ Hickfield នៅកន្លែងនេះអ្នកនរគ្នាចុចពាក្យថាimage ហ្នឹងមកហើយយើងយក image មកបន្តមកទៀតយើងផាស prompt មកយើងចូលលើសពីហ្នឹងទៅទៀតគឺអ្នកនរគ្នាអាចធ្វើការរើសប្រភេទកាមេរ៉ាបាននៅកន្លែងនេះចឹងអ្នកនរគ្នាចង់បានកាមេរ៉ាប្រភេទអីគេអាចរើសតាមហ្នឹងមកនេះចា៎នេះគឺខ្ញុំអត់សូវស្គាល់ប្រភេទកាមេរ៉ាច្បាស់ដែរទេអ្នកនរគ្នាដែលស្គាល់អាចធ្វើការរើសទៅតាមអ្វីដែលអ្នកនរគ្នាពេញចិត្តទៅបន្តមកទៀតយើងអាចរើស lens កាមេរ៉ាបានចឹងអ្នកនរគ្នាអាចមើលមកចង់បាន lens មួយណារើសមួយហ្នឹងទៅហើយអាកន្លែងនេះគឺជាប្រវែងនៃការថតនឹងមានថាយើងចង់បានប្រហែលមីលីម៉ែត្រពីតួអង្គអូខេ50មីលីម៉ែត្រ24ឬមួយក៏8ឬមួយក៏14ចឹងទៅអញ្ចឹងសម្រាប់ខ្ញុំចង់យក24ចុះអូខេហើយចំពោះ lens ខ្ញុំសុំយក lens នេះចុះចាហ្នឹងខ្ញុំមកស្គាល់ទេខ្ញុំគាត់ដាក់ព្រាវទេអូខេយើងចុច generate មកហើយលើពីហ្នឹងទៅទៀតនៅកន្លែងនេះគឺអ្នកនរគ្នាអាចធ្វើការរើសបាន resolution អ្នកនរគ្នាចង់បាន 1K 2K ឬមួយក៏ 4K អាចរើសតាមហ្នឹងបានឥឡូវនេះគឺវាកំពុងតែធ្វើការ generate ឲ្យយើងរងចាំវាបន្តិចសិនទៅអូខេអញ្ចឹងឆ្លៀតពេលដែលវាមិនទាន់ពេញយើងអាចធ្វើការបង្កើតប្លង់មួយទៀតបានអញ្ចឹងនៅកន្លែងនេះគឺវាមានរូបតួអង្គរបស់យើងដែលមានឈ្មោះថា Kaiwon អញ្ចឹងយើងត្រូវទៅមើល prompt សម្រាប់ធ្វើការបង្កើត generate តួអង្គរបស់យើងសិនអញ្ចឹងនេះតួអង្គទី1ហ្នឹងគឺមានឈ្មោះថា Kaiwon ហ្នឹងអញ្ចឹងយើង copy អាហ្នឹងមួយសិនមកអូខេយើងចូលមកកាន់ AI ហ្នឹងវិញមកហើយបន្តមកទៀតយើងយកកន្លែង image យើងយក Nano Banana Pro នៅកន្លែងនេះគឺយើងត្រូវទៅបង្កើតតួអង្គសិនចាស់នេះគឺជារូបចាស់ទេដែលខ្ញុំធ្លាប់បង្កើតអញ្ចឹងយើងមិនខ្វល់ពីវាទេយើងចុចលុបវាចោលអស់មកបើសិនជាករណីយើងមានអញ្ចឹងយើងគ្រាន់តែផាស prompt មកយើងចូលទៅហើយយើងយកនេះយើងយកវា4ជ្រុងហ្នឹងមកអូខេខ្ញុំរក4ជ្រុងសិនណាអូខេនេះមួយហ្នឹងអញ្ចឹងខ្ញុំសុំយក resolution វាត្រឹមតែ 2K ទៅបានហើយពេលយើងចុច generate ទៅឥឡូវនេះគឺវាកំពុងតែធ្វើការបង្កើតជារូបតួអង្គឲ្យយើងហើយបន្តមកទៀតយើងទុកវាចោលសិនទៅព្រោះអានេះគឺយើងអាចធ្វើការផាស prompt ទាំងអស់ចូលទៅក៏បានដែរព្រោះវាអត់មានដាច់ទេវាធ្វើយើងម្ដងមួយទេអញ្ចឹងយើងមិនខ្វល់ទេយើងមកធ្វើរូបតួអង្គទី2របស់យើងនឹងសិនទៅនេះគឺរូបតួអង្គទី2អូខេយើងផាស prompt យើងបញ្ចូលទីមកហើយយើងចុច generate ទៅអញ្ចឹងគឺវានឹងបុកថែមឲ្យមួយទៀតទៅនេះអូខេអញ្ចឹងអាទី3ខ្ញុំសូមផាស prompt តួអង្គយើងទី3អញ្ចឹងយើងយកមកផាសនៅកន្លែងហ្នឹងមក
យើង generate មកអញ្ចឹងឥឡូវនេះគឺវាមាន3រូបតួអង្គរបស់យើងហើយវានៅក្នុងដំណាក់កាល in progress បានន័យថាវាកំពុងតែ generate ឲ្យយើងហើយនៅពេលដែលវា generate រួចគឺវានឹងបង្ហាញជារូបឲ្យយើងតែម្ដងអញ្ចឹងយើងរងចាំវាបន្តិចសិនទៅនៅកន្លែងនេះខ្ញុំសូម skip ចោលសិនឥឡូវនេះរូបតួអង្គរបស់យើងទាំង3ហ្នឹងគឺបាន generate រួចរាល់ហើយអញ្ចឹងយើងបកចូលមកកន្លែង Cinema Studio យើងវិញមកអូខេអញ្ចឹងអានេះគឺយើងទៅ copy prompt នៅក្នុងវគ្គទី2មកអញ្ចឹងអានេះ prompt សម្រាប់ធ្វើការ generate video ហ្នឹងយើងរំលងវាចោលសិនយើងមកធ្វើវគ្គទី2សិនចឹងយើងធ្វើរូបភាពនៅក្នុងវគ្គនីមួយៗហ្នឹងហើយសិនទៅចាំបន្តមកទៀតយើងធ្វើជាវីដេអូសរុបតែម្ដងចឹងហ្នឹងគឺវាលឿនអូខេចឹងកន្លែងទី2នេះគឺយើង copy តែប៉ុណ្្នេះមកហើយទី2ហ្នឹងគឺមានតួអង្គឈ្មោះថា Kaiwon លេងនៅក្នុងវគ្គហ្នឹងចឹងយើងយកហ្នឹងមកផាត់ឲ្យនេះហើយបន្តមកទៀតយើងចុចបូកឲ្យនេះហើយយើងយករូបតួអង្គដែលយើងបានធ្វើការ generate មិញហ្នឹងចឹងនេះតួអង្គទី1របស់យើងឯ Kaiwon យើងចុចយកហ្នឹងមួយមកហើយតែប៉ុណ្្នឹងទៅយើងចុច generate ទៅអញ្ចឹងគឺវាធ្វើការបង្កើត frame ឬមួយក៏គេហៅថារូបភាពនៅក្នុងវគ្គទី1ហ្នឹងដែលមានរូបតួអង្គនៅក្នុងហ្នឹងនេះអញ្ចឹងឆ្លៀតពេលដែលវាមិនទាន់ពេញយើងមិនបាច់ខ្វល់ទេយើងទៅ copy ទៀតមកយើង copy ទី3ទៀតមកនេះ prompt ទី3អញ្ចឹង prompt ទី3ហ្នឹងវាមាន Kaiwon និង agent Miracle ខ្ញុំមិនដឹងថាខ្ញុំអានត្រូវឬមួយខុសទេអូខេយើង copy អាហ្នឹងមកហើយយើងមកផាសនៅកន្លែងហ្នឹងទៀតមកអញ្ចឹង Kaiwon យើងគឺនៅណាយើងបូកមួយទៀតគឺ agent យករូបអ្នកស្រីនេះមកហើយយើងចុច generate ទៅទៀតទៅចឹងឥឡូវនេះគឺវាធ្វើការទៅបង្កើត frame ទី3យើងហើយចឹងនេះគឺជា frame ទី1ទី2ទី3យើងធ្វើទី4ទៀតមកទី4ដូចគ្នាដែរទី4គឺមាន commander rush ហ្នឹងឯងចឹងយើងផាសចូលឲ្យហ្នឹងហើយយើងលុបអាពីរចោលយើងជិះខ្វែងចោលទៅយើងបូករូបយើងទៅយករូប commander របស់យើងចុច generate ទៀតមកអញ្ចឹងគឺវាធ្វើការបង្កើតឲ្យយើងទៀតហើយអូខេខ្ជិលចាំយូរយើងធ្វើទី5នេះមកយើងយកមកផាសនៅកន្លែងហ្នឹងដែរមកហើយកន្លែងនេះគឺយើងខ្វែងចោលកន្លែងហ្នឹងគឺវាមានតែ Kaiwon ទេអញ្ចឹងមានតែ Kaiwon ទេអញ្ចឹងយើងចុច generate ទេមកអូខេអញ្ចឹងឥឡូវនេះ5 frame របស់យើងគឺបាន generate រួចរាល់ហើយអ្វីដែលយើងត្រូវធ្វើបន្តទៀតគឺយើងដាក់មកលើហ្នឹងមកនេះហើយយើងឃើញពីថា start frame យើងចុចអាហ្នឹងមកអញ្ចឹងគឺវានឹង load ចូលមកកន្លែងបង្កើតវីដេអូហ្នឹងដែល auto តែម្ដងហើយវាភ្ជាប់មកជាមួយនឹងរូបហ្នឹងផងដែរអញ្ចឹងយើងទៅ copy prompt នៅក្នុងវគ្គទី1ហ្នឹងមកនេះ prompt វគ្គទី1ហ្នឹង copy អាហ្នឹងមកនេះ prompt វីដេអូពីណានេះ prompt for generate video អូខេយើង copy ហ្នឹងហើយយើងយកមកផាសមកបន្តមកទៀតគឺយើងអាចធ្វើការស្រឹសយក movement បានអញ្ចឹង movement ហ្នឹងអាហ្នឹងគឺជាគេហៅថាប្លង់កាមេរ៉ាអ្នកទាំងគ្នាចង់វា zoom in zoom out ទេអាចធ្វើការដាក់ម៉ៅលើហ្នឹងទៅនេះអូខេចឹងវាដំណើរការយើងមកហើយចឹងយើងចង់មកទស្សនវិជ្ជានឹងជាមិនជាលក្ខណៈ zoom in zoom out ឬមួយក៏ dolly in dolly out ចឹងទៅអាហ្នឹងអាស្រ័យលើយើងខ្លួនឯងយើងពេញចិត្តមួយណាយើងរើសមួយហ្នឹងដែរចឹងខ្ញុំសុំយកអានេះចុះមកធ្វើវាយ៉ាងតំណងដែរហើយបន្តមកទៀតយើងអាចរើសនាទីបាទយើងចង់ធ្វើវាមួយវគ្គហ្នឹង5វិនាទីឬមួយក៏10វិនាទីអញ្ចឹងខ្ញុំសុំរើសយកតែ10វិនាទីទេហើយមួយទៀតយើងចង់បានវគ្គហ្នឹងជាមានសម្លេងឬមួយក៏អត់ចឹងបើសិនជាអត់បិទទៅហើយបើចង់បានទៅហើយកន្លែងនេះគឺជា slow motion យើងចង់ឲ្យអាហ្នឹងវាមិនដែរប្លង់នៅក្នុងវគ្គហ្នឹងវាលឿនឬមួយក៏វា slow mo អញ្ចឹងខ្ញុំសុំបិទ slow mo នឹងចោលខ្ញុំអត់យកទេតែប៉ុណ្ណឹងទៅខ្ញុំចុច generate ទៅអញ្ចឹងឥឡូវនេះគឺវាធ្វើការបង្កើតឲ្យខ្ញុំហើយអញ្ចឹងដូចគ្នាផងដែរគឺយើងមិនបាច់ចាំវាទេយើងអាចធ្វើការចុចឡើងនេះ image ហ្នឹងយើងមកធ្វើអាវគ្គទី2ទៀតមកយើងខ្វែងនេះចាំមកនេះអញ្ចឹងអាហ្នឹងវគ្គទី2គឺនៅកន្លែងនេះយើងចុច start frame ហ្នឹងទៀតមកអញ្ចឹងវា load មកទៀតដែរអូខេឃើញនេះវាបដូរហើយអញ្ចឹងយើងទៅ copy prompt នៅក្នុងវគ្គទី2ហ្នឹងទៀតមកនិយាយរួមទៅនៅក្នុង website របស់ Hikfield នេះគឺស្រួលត្រង់ថាគឺយើងមិនបាច់ធ្វើការចំណាយពេលចាំវាធ្វើម្ដងមួយអានេះគឺយើងអាចធ្វើម្ដងបានទាំងអស់តែម្ដងហើយដូចគ្នាយើងរើស movement មកខ្ញុំចង់បានមួយណាអូខេខ្ញុំចង់យកនេះចោះវា zoom ទៅដល់មុខតួអង្គរបស់យើងមកអូខេអញ្ចឹងយើងរើសមើលតាមអ្វីដែលយើងស្រឡាញ់ណាហើយបន្តមកទៀតយើងចុច generate ទៅអញ្ចឹងវាធ្វើការ generate វីដេអូនៅក្នុងវគ្គទី2ហ្នឹងហើយអញ្ចឹងអានេះគឺ wave flow ហ្នឹងគឺយើងធ្វើតែទេអ្នកនរគ្នាទៅធ្វើអញ្ចឹងតែមកអញ្ចឹងនេះគឺខ្ញុំសុំរំលងវាចោលសិនឥឡូវនេះគឺយើងបានធ្វើការបង្កើតវារួចរាល់ហើយអញ្ចឹងយើងសាកមើលប្លង់ទី1នេះមើលអូខេឃើញថាវាគឺពិតជាទំនោរមែនទែនទាំងរូបភាពនិងសំឡេងគឺវាមកព្រមគ្នាតែម្ដងគឺល្អច្បាស់លាស់មែនទែនអញ្ចឹងដើម្បី download យើងគ្រាន់ដាក់ mouse តាមលើនឹងមួយមកឬមួយក៏យើងចុចឲ្យញាប់យើងចុច download ហ្នឹងមកអូខេហ្នឹងវគ្គទី1យើង download វគ្គទី2មកនេះវគ្គទី3វគ្គទី4វគ្គទី5គឺយើងបាន download រួចរាល់ហើយអ្វីដែលយើងត្រូវធ្វើចុងក្រោយគេនោះគឺយើងធ្វើការកាត់វាបញ្ចូលគ្នានៅក្នុង CapCut ជាយើងបើក CapCut របស់យើងមកហើយសម្រាប់កម្មវិធី CapCut នេះផងដែរបើសិនជាអ្នកទាំងគ្នាចង់ប្រើប្រាស់ CapCut Pro ដែល free អាចទៅមើលវីដេអូចាស់ៗរបស់ខ្ញុំបានអញ្ចឹងយើងបើកមករៀបរាល់ហើយយើងចុច create project បន្តមកទៀតយើងចុចពីថា import ខ្ញុំ select ពីវគ្គទី1ដល់វគ្គទី5របស់ខ្ញុំនឹងមកខ្ញុំចុច open មកអូខេរួចរាល់ហើយយើងទៅវាតម្លាក់ចូលមកកាន់ CapCut មកជាការស្រេចចុចយើងសាកមើលមិនដែរគឺយើងពេញចិត្តអត់ទេចាំយើងធ្វើការកែកុនបន្ថែមបន្ថយដូចជា
សំឡេងចម្រៀងឬមួយក៏ transition នេះជាដែរចឹងយើងសូម play តែម្ដងអូខេខ្ញុំចាប់អារម្មណ៍នៅកន្លែងនេះអ្នកនរគ្នាឃើញវាដូចជាមានសញ្ញា Nintendo កោងជារង្វង់មួយជុំវិញអាហ្នឹងមូលហេតុដោយសារតែយើងរើស LAN ហ្នឹងហើយអញ្ចឹងនៅពេលអ្នកនរគ្នា generate អាចថាតេស្តមួយទៅយើងស្លាញ់ LAN ណាយើងយកមួយហ្នឹងទៅហើយអញ្ចឹងខ្ញុំសូមធ្វើការថែមដូចជា transition តិចចុះអូខេខ្ញុំយកកន្លែង transition បន្តមកទៀតគឺយើងទៅយ៉ាងនេះចូលនេះយើងពេញចិត្តមួយណានេះខ្ញុំទៅនឹងយកមកតម្លាក់ដែរអញ្ចឹងមកហើយយើងសាក់មើលម្ដងទៀតចឹងនៅកន្លែងនេះខ្ញុំគិតថាវាខ្វះសំឡេង music background បានន័យថាសំឡេងចម្រៀងដាក់ទៅវាមើលទៅគួរឲ្យស៊ីអញ្ចឹងអត់អីពិបាកទេដើម្បីរកចម្រៀងបានគឺយើងគ្រាន់តែចូលមកកាន់ Google ហើយយើង search YouTube របស់យើងហ្នឹងមកយើងបើកកម្មវិធី YouTube របស់យើងហ្នឹងមកហើយបន្តមកទៀតគឺយើងចុចត្រី3នៅកន្លែងនេះបន្តមកទៀតគឺអ្នកនរគ្នាយកឡើងយកពេលថា YouTube Studio ចឹងវានឹងបើក tab ថ្មីយើងហើយនៅក្នុងនេះគឺអ្នកនរគ្នាអាចធ្វើការ download ចម្រៀងមកប្រើប្រាស់បានដែលមានការចាប់ copyright ទេហើយវា free ទៀតផងដែរចឹងនៅកន្លែងនេះអ្នកនរគ្នាអอกមកក្រោមតិចមកហើយអ្នកនរគ្នាចុចពេលថា Audio Library ហ្នឹងចុចលើអាហ្នឹងមួយមកបន្តមកទៀតនៅកន្លែងនេះគឺយើងអាចធ្វើការ search បានហើយចឹងខ្ញុំសូម search ពេលថា Cinema អូខេតែបើប៉ុណ្្នឹងមកចឹងគឺវាចេញមកនេះចឹងយើងសាកស្ដាប់មួយមកយើងពេញចិត្តមួយណាដែរខ្ញុំគិតថាអាកន្លែងនេះគឺអាមួយនេះគឺវាតំណងជាខ្ញុំចុចយកអាហ្នឹងមកនេះខ្ញុំចុចអាហ្នឹងហើយយើងចុច download អូខេអញ្ចឹងខ្ញុំសូមបើក CapCut ហើយយើងចុចកន្លែង music នេះមកយើងយក media ហើយយើងចុច import អញ្ចឹងយើងទៅយកចម្រៀងរបស់យើង download ហ្នឹងមិញមកហើយយើងយកមកដាក់វានៅខាងក្រោមនេះអញ្ចឹងជិះមើលខ្ញុំសូមដាក់ transition ឲ្យហើយទាំងអស់សិនទៅខ្ញុំចូលមកកាន់ transition សាថ្មីនៅកន្លែងនេះគឺខ្ញុំសូមដាក់វាឲ្យទៅយើងមើលមកអ្នកនរគ្នាពេញចិត្តពីណាយើងមិនមកទេខ្ញុំសូមដាក់ពណ៌នេះចុះចឹងអ្នកនរគ្នាចាំមើល result វាមិនដឹងចឹងសូម play តែម្ដងចាហ្នឹងគឺមានតែប៉ុណ្្នឹងទេអញ្ចឹងវីដេអូរបស់ខ្ញុំក៏ដល់ទីបញ្ចប់ដែរអ្នកនរគ្នាចុច export មកគឺបានហើយអញ្ចឹងវីដេអូរបស់ខ្ញុំនៅក្នុងថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេអរគុណអ្នកនរគ្នាសម្រាប់ការតាមដានទស្សនាបើសិនជាមានចង្អុលអីអាចធ្វើការចុចចូលទៅក្នុង channel Telegram របស់ខ្ញុំហើយចុចចូលក្រុមទៅអ្នកនរគ្នាអាចធ្វើការឆាតសួរនៅក្នុងក្រុមនោះបានគឺខ្ញុំនឹង support អ្នកនរគ្នាតែម្ដងជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ